បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកធ្វើការព្យាបាលទៅលើមេជ្រូកមួយបាទដែលមេជ្រូកនេះគឺវាកើតកូនបានរយៈពេលប្រហែលជា2ថ្ងៃហើយបាទហើយនៅពេលដែលវាកើតកូនមកនោះគឺឃើញថាវាការធ្លាក់សុកក៏ដូចជាការធ្លាក់ឈាមអីមិនជាកត់សម្គាល់អីទេបាទវាល្អទេបាទប៉ុន្តែគ្រាន់ថារហូតដល់ថ្ងៃទី2នេះឃើញថាលាមករបស់វាឃើញរាកដូចក្នុងវីដេអូនេះបងប្អូនណាតែមិនរាកខ្លាំងទេបាទរាកផុកបែបហ្នឹងណាបាទហើយក៏វាមានអាការៈដូចជាវារៀង stress បាទគេហៅថា stress បងប្អូនណាហើយមិនសូវយកស៊ីបាយប្រហែលទេបាទវាមិនសូវឃ្លានចំណីឃ្លានអីចឹងបងប្អូនណាបាទអញ្ចឹងក៏យើងមកធ្វើការចាក់ថ្នាំដើម្បីធ្វើការផ្សះស្បូនរបស់វាផងដោយសារវាកើតកូនមកអញ្ចឹងយើងកន្លែងហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូននៅពេលដែលជ្រូករបស់យើងបាទកើតកូនអញ្ចឹងទៅឬក៏គោកើតកូនបាទយើងគួរតែធ្វើការចាក់ថ្នាំដើម្បីធ្វើការផ្សះស្បូនដោយសារអីបាទបងប្អូនណាការកើតកូនវាប្រកាសជាមានការដាច់រលាត់បាទព្រោះអីយើងឃើញមានឈាមធ្លាក់មានឃើញអីដែរហ្នឹងបងប្អូនណាបាទអញ្ចឹងយើងគួរតែចាក់ថ្នាំដើម្បីធ្វើការផ្សះស្បូនក៏ដូចជាផ្ដល់ជាវីតាមីនកាល់ស្យូមបេតា2ក៏ដូចជាប្រភេទជាតិរ៉ែជាតិអីហ្នឹងផ្ដល់ជូនទៅកាន់មេរបស់យើងដើម្បីសុខភាពរបស់វាល្អនៅពេលដែលវាធ្វើការចាប់ផ្ដើមបកកណើតគេហៅថាដាក់បាសាក្រោយហ្នឹងមេជ្រូករបស់យើងគឺមានសុខភាពល្អបងប្អូនណាកុំឲ្យវាបាក់បាទចាក់ថ្នាំកម្លាំងចាក់ថ្នាំអីចឹងបងប្អូនណាហើយក៏សម្រាប់មេជ្រូកខ្លះវាមិនជាធ្លាក់សុកធ្លាក់អីកម្លាំងស្បូនរបស់វាមិនសូវជាកន្ត្រាក់ខ្លាំងល្អក៏គេចាក់ប្រភេទអុកស៊ីតូស៊ីនសម្រាប់ធ្វើការបើកស្បូនប៉ុន្តែគួរតែមានការកាត់កូនមកបាទបងប្អូនគួរតែតាមពេទ្យក្នុងការហៅគាត់មកចាក់ថ្នាំបាទហើយបើសិនជាបងប្អូនចេះចាក់ខ្លួនឯងបងប្អូនគួរតែមានថ្នាំបាទនៅក្នុងទ្រុងប្រភេទថ្នាំសះស្បូនជ្រូកក៏ដូចជាប្រភេទថ្នាំជំនួយទឹកដោះជ្រូកបាទថ្នាំសម្រាប់ជ្រូកដែលវាមិនស៊ីបាយបាទថ្នាំខ្លះចាក់បានដែរប៉ុន្តែវាមិនអាចចាក់ទៅលើមេជ្រូកផើមបានទេបើសិនជាយើងចាក់ទៅលើមេជ្រូកផើមវាធ្វើឲ្យមេជ្រូកហ្នឹងបាទរលូតកូនបាទកូនជ្រូកនឹងមានបញ្ហាកើតមកមិនសូវមានសុខភាពល្អបាទហើយតាមពិតថ្នាំមានច្រើនណាស់បងប្អូនណាបងប្អូនខ្លះគាត់យល់ច្រឡំថាជ្រូកគាត់ផើមបាទអត់ស៊ីបាយមានបញ្ហាសុខភាពក៏មិនហ៊ានហៅពេទ្យមកចាក់ទេខ្លាចចាក់ទៅរលូតកូនបាទតាមពិតគេមានថ្នាំសម្រាប់ផ្ដល់ជូនជ្រូកដែលមានកឬក៏ជ្រូកផើមហ្នឹងតែម្ដងបងប្អូនណាចាក់ទៅអត់ជាមានបញ្ហាគឺមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលនិងសុវត្ថិភាពទៅដល់កូននិងជ្រូកមេនឹងផងដែរបាទហើយកន្លែងនេះគឺសុទ្ធតែជាបច្ចេកទេសឯងបងប្អូនណាបាទអញ្ចឹងយើងបើសិនជាបងប្អូនមិនដឹងអានឹងមិនជាបញ្ហាខ្លាចតែបងប្អូនគាត់មិនដឹងហើយគាត់មិនស្វះស្វែងរកនៅចំណេះដឹងបាទហើយដាក់ក្នុងខ្លួនក្នុងការព្យាបាលតាមពិតបញ្ហាអ្វីក៏ដោយគឺតែងតែមានដំណោះស្រាយបងប្អូនណាបាទហើយសម្រាប់បងប្អូនដែលត្រូវការថ្នាំក្នុងការព្យាបាលគោបាទជ្រូកក្របីឬក៏មាន់ទាឆ្កែឆ្មាក៏ដោយបងប្អូនអាចធ្វើការបាទឆាតមកកាន់មកខ្ញុំបាទដែលយើងនឹងដាក់លេខនៅលើវីដេអូនេះបាទហើយបងប្អូនអាចឆាតមកខ្ញុំតាម Telegram ក៏បានតាម Facebook ក៏បានដែរបងប្អូនណាបាទអរគុណច្រើនបងប្អូនណាអរគុណបាទបងប្អូនសម្រាប់ការព្យាបាលទៅលើមេជ្រូកដែលមានបញ្ហារាកក៏ដូចជា stress មិនសូវស៊ីចំណីបាទមិនសូវស៊ីបាយនេះហើយដែលវាទើបតែកាត់កូនហើយអញ្ចឹងបងប្អូនយើងគួរតែប្រើថ្នាំអីបាទដែលខ្ញុំចាក់នេះគឺយើងចាក់ប្រភេទ amoxicillin បាទឬក៏អញ្ចឹងបងប្អូនអាចប្រើជាប្រភេទប៉ង់ស្រុបក៏បានហើយបូកជាមួយនឹងប៉ារ៉ាសេតាមុលយើងប៉ារ៉ាសេតាមុលជាមួយនឹងកាល់ស្យូមមេតា2ហេតុអីយើងចាក់កាល់ស្យូមមេតា2ដោយសារកាល់ស្យូមមេតា2វាជាប្រភេទថ្នាំជំនួយទឹកដោះមេក៏ដូចជាកម្លាំងហើយនឹងជួយទៅដល់ឆ្អឹងបាទកាលណាមេជ្រូកក៏ដោយឬក៏មនុស្សក៏ដោយកាលណាដែលមានកូនបាទហើយគឺកំហាប់ឆ្អឹងរបស់មេហ្នឹងគឺមានការថយចុះអញ្ចឹងគួរតែប្រើថ្នាំកាល់ស្យូមមេតា2បងប្អូនណាហើយប្រភេទប៉ារ៉ានេះគឺជាប្រភេទថ្នាំដែលចាក់ទៅគឺសុវត្ថិភាពមិនប៉ះពាល់ទៅដល់មេជ្រូកផើមក៏ដូចជាប៉ះពាល់ទៅដល់ទឹកដោះហើយទេបាទអញ្ចឹងថ្នាំនេះបងប្អូនអាចទុកចិត្តបានបាទក្នុងការចាក់ទៅលើមេជ្រូកផើមក៏ដូចជាមេជ្រូកកំពុងតែបបើដោះកូនបងប្អូនអាចមានចម្ងល់អាចតាក់ទងមកខ្ញុំបានតាមរយៈ Telegram បាទ087 406 16មួយខ្សែទៀត097 937 17 17